ៃមួយមានគូសង្សារមួយគូបានដើរលេងនៅសួនច្បាររំពេចនោះមានចៅម្នាក់មកស្ទាក់ចាំប្លន់ចៅនោះបានប្លន់របស់មានតម្លៃទាំងអស់របស់អ្នកទាំងពីរប្លន់រួចចៅនោះក៏បានចាក់ចេញពីរអ្នកសង្សារក៏បានត្រឡប់ទៅផ្ទះវិញបានទូរស័ព្ទទៅហៅប៉ូលីសមួយរំពេចនោះប៉ូលីសក៏បានល្បាតនៅជុំវិញនោះប៉ូលីសបានចាប់ជនសង្ស័យ3នាក់ប៉ូលីសបានសួរនាំជនសង្ស័យទាំង3នាក់នោះជនទី1ឈ្មោះសុកជនទី2ឈ្មោះសៅជនទី3ឈ្មោះអាកំសត់ចៅសុកឆ្លើយថាចៅសៅអ្នកប្លន់រីឯចៅសៅឆ្លើយថាអាកំសត់ជាអ្នកប្លន់ចំណែកចៅអាកំសត់ឆ្លើយថាចៅសៅនឹងនិយាយកុហកដូចនេះតើនរណាជាអ្នកប្លន់លោកអ្នកមានពេល20វិនាទីក្នុងការកត់ចម្លើយដោយចោសុកឆ្លើយថាជាចម្លើយវិជ្ជមានចំណែកចៅអាកំសត់ឆ្លើយក៏ជាចម្លើយវិជ្ជមានដូចនេះមានតែចៅសៅទេដែលឆ្លើយអវិជ្ជមានហើយទទួលចម្លើយអវិជ្ជមានមានន័យថាចៅសៅជាអ្នកប្លន់គូសង្សារមួយគូនោះកុំភ្លេច Subscribe ដើម្បីទទួលបានវីដេអូថ្មីៗផងណា